បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូនិយាយទាក់ទងជាមួយនឹង Google Gemini Ultra សម្រាប់បងប្អូនអរគ្នាដែលគាត់បានជាវឬក៏ទិញ Gemini Google Ultra សម្រាប់មួយខែទៅបងប្អូនអរគ្នានឹងទទួលបាន mail និង password ដើម្បីយកទៅធ្វើការ login ចូលនៅក្នុង browser របស់យើងអញ្ចឹងមិនពិបាកទេបងប្អូនអរគ្នាគ្រាន់តែធ្វើការ login នៅលើ browser របស់យើងមកគឺយើងនឹងធ្វើការអាចប្រើប្រាស់បានហើយហើយចំពោះការប្រើប្រាស់ហ្នឹងបងប្អូនអរគ្នាគឺយើងប្រើប្រាស់ដូចតែមុនទេបាទគឺយើងប្រើប្រាស់នៅលើទី1គឺយើងចូលទៅកាន់ Gemini ដូចគ្នាបាទនេះនៅក្នុងនេះបាទយើងអាចប្រើ Gemini បានដូចគ្នាបានណាបានដូចគ្នាអញ្ចឹងការផលិតវីដេអូនៅក្នុង Gemini ក៏បានទាក់ទងជាមួយនឹងគម្រោងវាមាន Pro ដូចគ្នាបាទបងប្អូនអរគ្នាក៏អាចប្រើនឹងដូចគ្នាបាទមួយទៀតសម្រាប់បងប្អូនអរគ្នាត្រូវការចូលទៅកាន់ Flow Image FX គឺយើងគ្រាន់តែវាយពាក្យថា Google FX បាទបន្ទាប់មកបងប្អូនអរគ្នានឹងឃើញនេះ Google Lab នេះអញ្ចឹងគ្រាន់យើងចុចប៉ុណ្ណឹងមកវានឹងចូលទៅកាន់4 option បាទ4 option ហ្នឹងវាមាន Voice មាន Flow ហើយមាន Image FX Music FX បាទអញ្ចឹងយើងប្រើជាងគេគឺ Flow បាទ Voice ក៏ប្រើបានដែរបងប្អូនអរគ្នាបាទបងប្អូនអរគ្នាចង់ប្រើ Voice ចុច Voice មួយមកហើយ Flow អា Music FX Image FX ហើយ Music FX បាទមាន4ហ្នឹងបាទមួយគឺ Flow គឺយើងចូលមកធ្វើការផលិតរូបបានដូចគ្នាបាទផលិតរូបទៅជាវីដេអូបានដូចគ្នាកន្លែងនេះបងប្អូនទាំងគ្នាធ្លាប់ប្រើ Google Gemini ត្រូវដឹងហើយណាបាទបាទកន្លែងហ្នឹងហើយមួយទៀតទាក់ទងជាមួយនឹង Gemini Ultra បាទយើងនឹងទទួលបានឃើញ credit នៅកន្លែងនេះ credit របស់វាគឺមានចំនួន45,000 credit AI បាទនៅកន្លែងនេះស្រាប់អញ្ចឹងបងប្អូនទាំងគ្នានៅពេលដែលបងប្អូនទាំងគ្នាទទួលបាន credit ហ្នឹងគឺបងប្អូនទាំងគ្នាអាចផលិតបានដោយមិនពិបាកទេបាទផលិតចោះមួយឆ្ងាញ់ដៃបាទហើយកន្លែងនេះបងប្អូនទាំងគ្នាអាចបន្ថែម credit បានបើសិនជាបងប្អូនទាំងគ្នាចង់បាន credit ប្រហែល1លាន credit ឬក៏8 90000 credit ក៏បានដែរតាមបងប្អូនទាំងគ្នាចង់បានណាបាទ credit នៅកន្លែងនេះគឺអាចថែមបានបាទអញ្ចឹងគឺយើងដឹងហើយថា credit យើងគឺមានចំនួន45,000 credit មានមួយទៀតគឺចំនួន25,000 credit អញ្ចឹងមាន2 option ណាបាទអញ្ចឹងបងប្អូនទាំងគ្នាយើងបកមកក្រោយវិញយើងចុច new project នេះមកបាទចំពោះការប្រើប្រាស់បងប្អូនទាំងគ្នាចង់ប្រើប្រាស់នៅលើ flow គឺជាចំណុចសំខាន់ដែលបងប្អូនទាំងគ្នាត្រូវការប្រើអញ្ចឹងនៅក្នុង flow នេះទៀតសោតបងប្អូនទាំងគ្នាមានមានដូចតែយើងប្រើប្រាស់ Google Gemini ដូចគ្នាមាន text to video មាន frame បាទ to video គឺអានេះគឺរូបភាពទៅវីដេអូណាបាទហើយអានេះ ingredient to video អញ្ចឹងបងប្អូនអរគ្នាអានេះយើងមិនសូវដែលប្រើទេបាទតែភាគច្រើនយើងប្រើប្រាស់តែលើ text to video អានេះ text to video អានេះគឺ frame to video មានន័យថារូបទៅជាវីដេអូបាទអញ្ចឹងបញ្ជាក់បងប្អូនថាពីរនេះបងប្អូនអរគ្នានិយមប្រើជាងគេបងអស់ណាបាទបាទអញ្ចឹងយើងយកខ្ញុំយកការផលិតនេះគឺខ្ញុំយកជាប្រភេទ frame to video ណាបាទបើសិនបងប្អូនអរគ្នាចង់ផលិតជា text to video ក៏បានដែរហ្នឹងយកអានេះមកបាទអញ្ចឹងអានេះវាយតែ text បញ្ចូលមកវានឹង generate ទៅជាវីដេអូឲ្យយើងហើយក៏ប៉ុន្តែដោយសារតែខ្ញុំមិនចូលចិត្តប្រើប្រភេទ text ទៅវីដេអូជាការដោយសារតែវាផលិតចេញមកអត់សមនឹងអ្វីដែលយើងចង់បានបាទវីដេអូចេញមកយើងអត់ពេញចិត្តអញ្ចឹងបើសិនជាបងប្អូនអរគ្នាផលិតរូបមុនភាគច្រើនវីដេអូដែលវាចេញមកគឺវាភាគច្រើនត្រូវ190%ទៅ80%ទៅ100%អញ្ចឹងណាបាទ OK អញ្ចឹងយើងយកអានេះមកហើយបន្តមកទៀតកន្លែងនេះគឺ upload បងប្អូនណាបាទមាន2អញ្ចឹងយើងយក upload អានេះមកកន្លែងនេះគឺ generate image ប៉ុន្តែអានេះគឺខ្ញុំយករូបភាពទៅវីដេអូដោយសារអីខ្ញុំបានបង្កើតរូបភាពរួចអស់ហើយអានេះសុទ្ធតែរូបភាពដែលខ្ញុំបានតេស្តសាកល្បងជូនបងប្អូនអរគ្នាបាទអានេះខ្ញុំយក upload ចូលបាទអញ្ចឹងអានេះជារូបភាពដែលយើងគួរ upload ឡើងបាទអញ្ចឹងបងប្អូនអរគ្នាធ្វើការចុចទៅលើរូបណាមួយដែលបងប្អូនអរគ្នាចង់បានហើយខ្ញុំយករូបនេះមួយបាទខ្ញុំយកមកធ្វើការ generate ទៅជាវីដេអូអញ្ចឹងខ្ញុំយកចុច crop មកបាទចុច crop ហើយខ្ញុំយករូបមួយទៀត OK sorry បងប្អូនអរគ្នាបាទ concession ហើយអានេះខ្ញុំសូម upload រូបចូលមួយទៀតកន្លែងនេះខ្ញុំ OK នេះយើង upload ចូលម្ដងមួយ OK អានេះបាទ upload ចូលរូបចូលមួយទៀតមក អញ្ចឹងរូបកន្លែងនេះខ្ញុំសូមយករូបមួយនេះបាទអញ្ចឹងយើង upload រូបចូលឲ្យអស់មកបាទចុច crop កន្លែងនេះចុច crop អានេះយើងយកពឈរហើយអានេះយើងយកផ្ដេកអញ្ចឹងយើងយកជាលក្ខណៈបែបផ្ដេកណាបាទហើយយើងយកជាលក្ខណៈបែបផ្ដេក landscape ហើយ crop ទៅ save បាទ OK អញ្ចឹងខ្ញុំយកអានេះមកធ្វើមុនបាទបន្ទាប់មកខ្ញុំយកអដេញ prompt របស់ខ្ញុំដើម្បី generate ទៅជាវីដេអូបាទ OK នេះ prompt ហើយបន្តមកទៀតយើងចុច next ទៅមុខទៀតមកបាទអញ្ចឹងខ្ញុំយកតែមួយទេហើយអានេះក៏ខ្ញុំយកតែ OK sorry បងប្អូនអរគ្នាអានេះភ្លេចបញ្ជាក់ប្រាប់បងប្អូនអរគ្នាដែរថាកន្លែងនេះបើសិនជាបងប្អូនអរគ្នាយក3.1 3.1គឺប្រភេទ fast មានន័យថាវាអត់គិត credit ទេ credit នេះគឺនៅដដែលណាបាទនេះ45000 credit ហ្នឹងគឺមិនមានកាត់ទៅណាទេគឺនៅដដែលអញ្ចឹងបងប្អូនអរគ្នាផលិតរហូតដល់ដាច់ខែក៏បានដែរប៉ុន្តែវាកាត់ហ្នឹងកាត់ដោយសារអីកាត់ហ្នឹងគឺកាត់ដោយសារតែបងប្អូនអរគ្នាយកនេះណា Veo 3 3.1ហ្នឹងគឺ high quality បាទនេះ high quality នេះអាហ្នឹងគឺ quality គឺវាកាត់ដែរអាហ្នឹងកាត់100 credit ណាក្នុងមួយវីដេអូអញ្ចឹងបងប្អូនអរគ្នាយក100យកអីញ45000 credit យកមកចែកជាមួយនឹង100មកឃើញចំនួនប្រមាណប្រមាណហើយអញ្ចឹងណាបាទអញ្ចឹងបងប្អូនគ្នាអានេះបើសិនជា too too fast នេះគឺអស់ចំនួនតែ10 credit ទេតែបើសិនជាយក too file too high quality ឬក៏ too quality ហ្នឹងបងប្អូនអរគ្នានឹងចំណាយអស់100 credit ដូចគ្នាឲ្យតែ quality គឺវាអស់អស់បាទបាទនេះគឺអត់ទេគឺបងប្អូនអរគ្នាអាចផលិតបានដោយមិនមានដែនកំណត់ទេដោយសារអីយើងមាន ultra subscriber អានេះណាបាទអញ្ចឹងយើងមាន Veo 3 Fast 0 credit for ultra subscriber អញ្ចឹងយើងអត់មានអស់អត់មានអស់អីទេណាបាទយើងអាចផលិតបាន OK ឥឡូវខ្ញុំនឹងផលិតបន្តទៀតសម្រាប់បងបងទាំងអស់គ្នាយើងមើលទៅ credit អត់មានអស់ទេអញ្ចឹងយើងចង់ផលិតប្រមាណក៏ផលិតទៅអញ្ចឹងយើងយករូបយកយើងចូលទៀតមកណាបាទរូបរបស់យើងយើងចង់យកអាណាមកដាក់ទៀតក៏បានហើយយើង paste prompt របស់យើងចូលហើយយើងចុច generate ទៀតមកណាបាទអញ្ចឹងគឺវាអត់មានអស់អីទេអានេះគឺ fast 3 fast បាទតោះមកយើងអាច upload រូបចូលតទៀតមកយើងចង់បាននិយាយរួមទៅក្នុងការផលិតគឺស្រួលមែនតើបងបងទាំងអស់គ្នាណាបាទអញ្ចឹងយើងចុច crop មកអញ្ចឹងយើងរងចាំបន្តិចបងប្អូនណាបាទអានឹងមួយហើយបន្តមកទៀតខ្ញុំយកអានេះមួយទៀត OK ខ្ញុំ paste នេះចូលអញ្ចឹងយើងអាចធ្វើការ generate ឬក៏ផលិតជាវីដេអូរបស់យើងបន្តបន្តកតុយគ្នាទៀតមកណាបាទឃើញទេនេះយើងអាចផលិតបានដោយ credit នេះគឺអត់មានកាត់ទេបាទគឺនៅដដែលបងប្អូនណាបាទមើលតិចកាត់ credit គឺអត់កាត់ទេសម្រាប់បងប្អូនអរគ្នាដែលប្រើប្រាស់គឺដឹងហើយគឺ Ultra កម្រង Ultra នេះគឺល្អមែនតើសម្រាប់បងប្អូនអរគ្នាប្រើនេះឃើញអត់កម្រង Ultra នេះអញ្ចឹងគឺមិនពិបាកអស់ credit ទេបាទហើយបងប្អូនអរគ្នាបើចង់ប្រើ credit យើងប្រើមក Ultra មកគឺវាកាត់ credit ធម្មតាបាទនេះយើងមើលទាក់ទងមួយ quality របស់យើងនៅពេលដែលយើង download យើងអាច up scale ទៅ18បានហើយ720 18អញ្ចឹងយើងចង់បាន18យើងចុច download ហើយ up scale មកណាបាទចុចនឹងមកគឺ download បានហើយឥឡូវខ្ញុំ play វីដេអូមើលសិនណាបាទបាទចឹងវីដេអូរបស់យើងគឺល្អហើយយើងអាច up scale នេះមកទៅ18នេះឃើញទេវាកំពុង up scale ឲ្យយើងហើយនេះឃើញទេវីដេអូរបស់យើងគឺ up scaling យកវីដេអូ0 credit អានេះណា cost cost 0 credit this might take a 2 minute អញ្ចឹងយើងរងចាំវាពី3នាទីទៅវានឹងធ្វើការឲ្យយើងរួចរាល់ហើយណាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺចង់បញ្ជាក់ប្រាប់បងប្អូនថាបងប្អូនក៏អាចធ្វើវីដេអូនឹងបានដែរបាទអញ្ចឹងវីដេអូនេះបងប្អូនអរគ្នាដឹងហើយណាបាទនេះអញ្ចឹងយើងមើលទៅ play មើលហឹម OK OK អញ្ចឹងអានេះក៏ដូចគ្នាបងប្អូនបាទនេះ play មក OK អញ្ចឹងនៅក្នុងវីដេអូនេះបងប្អូនអរគ្នាដឹងស្រាប់ហើយវាមានសលេងមានអីក្នុងនឹងស្រេចចង់ download វាយើងយកជាលក្ខណៈបែប up scale មកបាទ up scale ទៅ18ដូចគ្នាអានេះក៏ up scale ទៅ18ដូចគ្នាដែរបាទចាំ download មកអញ្ចឹងវានឹង up scale ឲ្យយើងចំនួន3វីដេអូអញ្ចឹងបងប្អូនអរគ្នាអាចធ្វើបន្តទៀតមកអញ្ចឹងសម្រាប់គម្រោង Ultra នេះពិសេសត្រង់ថាបងប្អូនទាំងអស់គ្នាមានយរួមទៅ អាចផលិតវីដេអូបានរាប់រយរាប់ពាន់វីដេអូហើយចំពោះរូបភាពយើងផលិតនៅក្នុង iMake FX នេះបានធម្មតាណាបាទអត់មានដែនកំណត់ដូចគ្នាផលិតមិនក៏ផលិតទៅហើយកន្លែងនេះបងប្អូនអរគ្នាដឹងស្រាប់ហើយគឺជា Music FX យើងអាចដាក់ prompt ទៅ5ក៏បាន prompt ក៏បានយើង generate ទៅជា Music FX បានណាបាទអញ្ចឹងអានេះជាអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នាហើយចំពោះ Gemini បាទនេះ Gemini ចំពោះ Gemini បើសិនជាយើងចង់ upload រូបភាពចូលក៏បានដែរហ្នឹងណាយើងប្រើរូបភាពហើយយើងដាក់ prompt របស់យើងចូលហើយយើងឲ្យវាផលិតទៅជាអីអញ្ចឹងយើងផលិតទៅជាវីដេអូតែវីដេអូនេះគឺវាផលិតបាននេះយើង upload រូបចូលមកបាទ paste prompt ចូលហើយយើងធ្វើការ generate បួចអញ្ចឹងណាបាទចុច generate មកអញ្ចឹងបងប្អូនអរគ្នានឹងទទួលបានវីដេអូបន្តទៀតហើយបងប្អូនអរគ្នាទៅយកវីដេអូតទៀតមកបាទយករូបភាពដាក់ prompt ចូលខ្ញុំចូលចិត្តធ្វើជារូបភាពទៅជាវីដេអូល្អជាងព្រោះបងប្អូនអរគ្នាខ្លះគាត់ចូលចិត្ត prompt ទៅជាវីដេអូប៉ុន្តែខ្ញុំអត់ចូលចិត្តអញ្ចឹងទេខ្ញុំចូលចិត្តនេះវិញចូលចិត្តបែបធ្វើរូបភាពហើយបានធ្វើជាវីដេអូតាមក្រោយព្រោះអាហ្នឹងវាជាអ្វីដែលខ្ញុំចង់បានហើយវាធ្វើឲ្យខ្ញុំបានពេញលេញតែម្ដងណាបាទនេះបងប្អូនអរគ្នាអាចផលិតបានហើយក៏អាចធ្វើបានដែរជាអ្វីដែល content ពេញនិយមនៅក្រៅប្រទេសអញ្ចឹងយើងអាចធ្វើបានណាបាទហើយកន្លែងនេះរងចាំវា generate រួចយើងចុច submit តទៀត OK អញ្ចឹងយើងបងប្អូនអរគ្នាអ្វីដែលខ្ញុំនិយាយសំខាន់ជាងគេគឺផ្ដោតទៅលើ flow នេះឯងដែលបងប្អូនអរគ្នាចូលចិត្តនេះឥឡូវយើងមកមើលនេះវិញបាទនេះយើង download មកចុច download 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 បាទអញ្ចឹង3វីដេអូហើយយើងអាច play មើលបានបាទនេះជាវីដេអូដែលយើង download មកបាទនេះឃើញទេបាទបាទអញ្ចឹងឃើញទេបាទឃើញវីដេអូល្អទេបាទនឹងគឺជាវីដេអូដែលយើងបានផលិតឡើងបាទ OK អញ្ចឹងបើសិនជានេះបាទអញ្ចឹងបងប្អូនអរគ្នាអាចធ្វើបានហើយក៏អាចឆ្នៃបន្ថែមទៀតបានតាមចំណង់ចំណូលចិត្តរបស់បងប្អូនអរគ្នាណាដែលចង់ធ្វើអញ្ចឹងនេះបងប្អូនអរគ្នាឲ្យតែមានកម្រង Ultra មួយយើងអាចអង្គុយផលិតវីដេអូបានរាប់រយរាប់ពាន់ក្នុងមួយថ្ងៃបើសិនជាបងប្អូនអរគ្នាពូកែជំនាញក្នុងហ្នឹងណាបាទនេះវីដេអូនៅក្នុង Gemini ដែលមាន logo VEO3 បាទអញ្ចឹងយើងមើលតាមជាក់ស្ដែងហើយយើង play មើលបាទបាទឃើញទេ OK អញ្ចឹងយើងអាហ្នឹងបានមួយហើយហើយយើងចុច generate តទៀតហើយយើង upload រូបភាពរបស់យើងតទៀតមករូបណាដែលបងប្អូនអរគ្នាចង់paste ចូលហើយបន្តមករងចាំអានេះដើរពេញចាំយើងដាក់បន្តទៀតណាបាទអញ្ចឹងបងប្អូនអរគ្នាអានេះជាអ្វីដែលបងប្អូនអរគ្នាគួរតែចេះណាបាទហើយចំពោះការផលិតវីដេអូបែបបរទេសក៏ដោយបែប content ណាមួយក៏ដោយខ្ញុំនឹងព្យាយាមចែករំលែកទៅកាន់បងប្អូនអរគ្នាទៀតណាបាទព្យាយាមចែករំលែកទៅទៀតតែសំខាន់បងប្អូនអរគ្នាត្រូវមាន Google Ultra នេះដើម្បីធ្វើណាបាទព្រោះ Ultra មួយយើងអាចធ្វើបានច្រើនណាស់មិនថា content relaxing មិនថា content ប្រភេទ eating content ច្រើនមែនតើដែលបងប្អូនអរគ្នាគួរតែចាប់ផ្ដើមធ្វើវាតែយើងត្រូវតែមាន Google Ultra ដើម្បីធ្វើព្រោះ Ultra វាងាយស្រួលនៅក្នុងការផលិតវីដេអូយើងមានតែវាមួយអាចផលិតបានវីដេអូរាប់រយរាប់ពាន់វីដេអូអញ្ចឹងក្នុងមួយខែមួយខែបងប្អូនអរគ្នាចំណាយអឺត្រឹមតែតិចតួចប៉ុណ្ណោះដើម្បីទិញ Google Gemini Ultra នេះយកទៅប្រើប្រាស់ហើយវាសុវត្ថិភាពនៅក្នុងការប្រើបងប្អូនណាបាទអញ្ចឹងបងប្អូនអរគ្នាយល់យ៉ាងម៉េចដែរចំពោះវីដេអូនេះហើយបើសិនជាបងប្អូនអរគ្នាចង់បានវីដេអូថ្មីទៀតនឹង comment ខាងក្រោមណាខ្ញុំនឹងព្យាយាមផលិតវីដេអូទាក់ទងជាមួយនឹង content នីមួយៗឲ្យបងប្អូនអរគ្នាធ្វើទៅតាមអ្វីដែលបងប្អូនអរគ្នាចង់បានណាបាទឥឡូវបងប្អូនអរគ្នាមើល Gemini របស់យើងគឺវាផលិតនេះឃើញទេយើងមើលតាមជាក់ស្ដែងបាទបាទអញ្ចឹងយើងមើលតាមជាក់ស្ដែងណាបាទចំពោះវីដេអូនីមួយៗដែលវាផលិតចេញមកយើងអាចឆ្នៃបន្ថែមទៀតបានណាបាទអញ្ចឹងយើងអាចឆ្នៃថែមថយតាមនឹងទៀតបានបើសិនជាវាមិនសូវល្អយើងកែច្នៃបន្ថែមទៀតបាទបាទដោយសារអីដោយសារតែដបដែលយើងដាក់ហ្នឹងគឺវាធំពេកបាទធំពេកអញ្ចឹងដល់ពេលវាធំ កង់ឡានរបស់យើងនឹងវាតូចជាងដបនឹងទៀតអញ្ចឹងបើសិនជាយើងឆ្នៃព្រំនឹងបន្ថែមទៀតណាបាទឲ្យរាដបនៅរាងតូចយើងឡានកង់ឡាននឹងវិលបាន OK អញ្ចឹងអានេះម្ដងបាទនេះមួយទៀតបងប្អូនណាបាទរងចាំអានេះបន្តិចទៀតមករងចាំឲ្យវាធ្វើវីដេអូឲ្យយើងបាទអញ្ចឹងកន្លែងនេះក៏ផលិតបានដែរអត់មានដែនកំណត់ទេបងប្អូនណាបាទផលិតចោះបងប្អូនអរគ្នាផលិតឲ្យ download ផលិតឲ្យ download ទៅហើយជាមួយនឹង flow នេះផលិតមកគឺបានរាប់រយរាប់ពាន់វីដេអូអញ្ចឹងគឺអេមមែនតើបងប្អូនណាបាទអង្គុយផលិតតែវីដេអូទេរាល់ថ្ងៃហ្នឹង OK ឥឡូវវីដេអូយើងបានពេញហើយហើយយើងមើលបាទឃើញទេបាទបាទអញ្ចឹងអានេះបើសិនជាយើងទាក់ទងជាមួយ5របស់យើងយើងឆ្នៃថែមទៀតនេះបើឆ្នៃថែមទៀតឲ្យវិលទៅក្រោយរហូតអញ្ចឹងណាបាទអាហ្នឹងក៏បានដែរតែដែលហ្នឹងគឺយើងនឹងឆ្នៃបន្ថែមទៀតទាក់ទងមួយ5នីមួយៗដែលយើងផលិតចេញមកมันអាចថា perfect ទេបងប្អូនណាបាទត្រូវការឆ្នៃថែមថយថែមទៀតបាទអាចកែយកទៅជាតម្រូវការបាន OK បងប្អូនអរគ្នានេះវីដេអូដែលខ្ញុំបរៀនទាក់ទងជាមួយនឹងមិនបរៀននេះគឺជាការចែករំលែកទាក់ទងជាមួយនឹងការប្រើប្រាស់ Ultra ហ្នឹងគឺវាអត់មានដែនកំណត់ទេឃើញខ្ញុំផលិតវីដេអូមកកណួឃើញ credit នៅតែមានទេអត់បាទអត់មានអស់ទេអញ្ចឹងបងប្អូនអរគ្នាមើល credit ទៅបាទអត់មានអស់ទៅណាទេអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកទៅកាន់ពុកម៉ែបងប្អូនអរគ្នាបើសិនជាចង់បាន account Gemini Pro ទាក់ទងមួយនឹងកម្រង Ultra ហ្នឹងបងប្អូនអរគ្នាទាក់ទងមកខ្ញុំមកបងប្អូនអរគ្នាចង់កំង credit រហូតដល់1លាន credit ក៏បានដែរឬក៏20 30 40 50ម៉ឺន credit ក៏បានដែរនេះណាបាទចង់បាន credit ច្រើនក៏បានហើយតម្លៃយើងអាចនិយាយគ្នាបានណាបាទចង់បាន credit ប្រហែលបងប្អូនអរគ្នាអាចប្រាប់ខ្ញុំបានណាបាទ OK អញ្ចឹងបងប្អូនអរគ្នាបាទវីដេអូនេះមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនអរគ្នាមានតម្រូវការកុំភ្លេចទាក់ទងមកខ្ញុំបានណាបាទអរគុណច្រើន។